ៀនមាន3យ៉ាងញោមណាទី1គេហៅថាវត្ថុហៅតែចេតនាសម្បទាទី2វត្ថុសម្បទាឯទី3នោះគេហៅថាបុជនីយសម្បទាចេតនាសម្បទាអ្នកឲ្យទៀននោះមិនសោកស្ដាយអាឡោះអាឡៃស្ដាយក្រោយត្រេកអរទាំងមុនឲ្យកំពុងឲ្យក្រោយពេលឲ្យដល់ហៅថាបុព្វេវទានាសុមណោហោតេណឲ្យទៀនត្រេកអរជ្រះថ្លាមុនពេលឲ្យទី2ថាតាក់ទាំងចិត្តតាំងប្រសាទេតេអាកំពុងតែធ្វើទៀននឹងក៏មិនស្ដាយក្រោយដែរក៏មានចិត្តចេតនាវិត្រេកអរវាសប្បាយរីករាយក្នុងទៀនឯទី3តត្វាអធមណោហោតេកំពុងតែឲ្យឲ្យនឹងឲ្យរួចហើយត្រេកអរត្រួតថែមតាមទៀននឹងទៅទៀតអង្គទាំង3នេះហៅថាបព្វចេតនាមុញ្ញណចេតនាអបរាបរចេតនាអញ្ចឹងក៏បាននេះចេតនាសម្បទាវត្ថុសម្បទាដល់ព្រមដោយវត្ថុដែលយើងយកមកធ្វើទៀនមិនមែនជាវត្ថុបានមកដោយការលួចគេឆក់គេប្លន់គេកាប់សម្លាប់សម្លេះបេះយកពីអ្នកដទៃនោះក៏ទេដែរហៅថាធម្មលតវត្ថុធម្មិកតវត្ថុរបស់ដែលកើតឡើងដោយធម៌បានមកដោយធម៌ប្រកបដោយធម៌យកមកធ្វើទៀនព្រោះជារបស់ត្រឹមត្រូវទៅតាមកិច្ចវិន័យដូចជាសាច់10យ៉ាងមានសាច់ឆ្កែមានសាច់ខ្លាមានខ្លារខិនខ្លាតូចខ្លាធំខ្លាដំបងនឹងអូយសាច់តម្រៃសាច់សេះនិងសាច់មនុស្សសាច់ពូកនឹងមិនអាចប្រគេនដល់ប្រសងបានទេលោកមិនត្រូវទទួលរបស់ទាំងនឹងឆានទេអញ្ចឹងទៅហុយរបស់ណាគួរប្រគេនក៏សំប្រគេននេះឯងហៅថាវត្ថុសម្បទាដល់ព្រមទៅដោយវត្ថុដែលយើងបានមកយកមកប្រគេននឹងក៏ឲ្យត្រឹមត្រូវឯប្រគេននោះក៏ត្រឹមត្រូវទៅតាមអត្តបាសនៃការប្រគេនឲ្យសមគួរទៅតាមកិច្ចរបស់ណាដែលកឡងពងខកពងកលើកលែងតែទឹកសតចេញត្រូវតែប្រគេនតរដៃទាំងអស់ឲ្យត្រឹមត្រូវតាមអត្តបាសទាំងអស់របស់ណាដែលប្រើប្រាស់ខាងក្រៅមិនលេបកឡងចូលពងកមបាច់ប្រគេនផ្ទាល់ហត្ថបាសទេគ្រាន់តែប្រគេនដោយវាចានិយាយបវារណាប្រាប់ក៏លោកអាចប្រើប្រាស់បានហើយអង្គនៃការប្រគេននោះក៏ញាតញោមបានជ្រាបបានដឹងហើយថាមជ្ឈមាសៈពុព្រះសាសៈឧចារណៈមតាំងហោតិរបស់ដែលយើងត្រូវប្រគេននឹងកុំឲ្យវាខ្លាំងច្រើនហួសប្រមាណពេកទៅល្មមទៅមជ្ឈមបរោះវ័យកណ្ដាលនឹងលើករួចចឹងទៅហត្តបាសោបញ្ញាយតិចូលមកក្នុងហត្តបាសបើយើងគិតទៅយើងហៅថាពីរហត្ថមជ្ឈមាររាប់ដោយភិក្ខុបដិកាណសិកាបតិអត្ថតយហត្តបាសោភិក្ខុប្រធានវសេនវេទិតាពូបណ្ឌិតគប្បីជ្រាបថាហត្តបាសនៃការប្រគេនគឺ3ហត្ថដោយកន្លះដោយអំណាចភិក្ខុជាប្រធានដែលមានមកក្នុងដីកាក្នុងបដិកាណសិកាបតអញ្ចឹងចំណែកពិខោអស់មហាត់នៅពីមុខពិខោឲ្យតែបានមហាត់ហើយមកចំអាមទៀតពីមុខពិខោទៅដល់យើងមកចន្លោះនឹងមហាត់មកចំអាមអានឹងប្រគេនបានណាមហាត់មកចំអាមញាតញោមជាពុទ្ធបរិស័ទនឹងយើងអាចប្រគេនបានហើយអភិហារោបញ្ញាយតិនឹងយើងបង្អោនមិនមែនប្រគេនឲ្យនៅអង្គុយឆ្កឹងឬក៏អីទេអោនលំទោនតែចឹងទៅដើម្បីឈ្មោះថាគោរពនៅទានរបស់យើងតបាសនៃការប្រគេនបើសិនជាភិក្ខុឈរក៏គិតពីជើងមុខលោកបើសិនជាភិក្ខុគង់ក៏គិតពីផ្នែកទីបំផុតលោកមកពីហាត់មួយចំណាម
ក៏ប៉ុន្តែបើយ៉ាងហើយណាស់ត្រូវគិតពីខាងផ្នែកទីបំផុតរួចបើគិតពីចន្លោះលោកមកយើងនៅសល់បានមហាត្មាចំអាមពីព្រោះបើលោកគង់ទៅអស់មហាបាត់ទៅហើយចឹងអញ្ញិតញោមជាពុទ្ធបរិស័ទទាំងឡាយឯទី4នោះទេវោវាមនុស្សសោវាតេរិឆានកតោវាទេតេទេវតាក្តីមនុស្សក្តីសត្វតេរិឆានក្តីឲ្យតែប្រគេនលោកឆានបានទាំងអស់ទោះបីឆ្កែនឹងទៅលួចយកនំវិណាមកដោយប្រគេនលោកត្រូវហត្តបាសក៏លោកទទួលឆានបានដែរឯទី5មនុស្សគេហៅថាតੰងបណៈភិក្ខុកាយេនវាកាយបដិបដ្ឋេនវាបដកណ្ហាតិរីឯលោកអ្នកទទួលនោះទទួលដោយដៃក៏បានទទួលដោយកាយក៏បានទទួលដោយរបស់ជាប់នៅនឹងកាយក៏បានបានន័យថាទទួលដោយកាយគឺលោកលូដៃទៅចាប់កាន់ទទួលដោយវត្ថុជាប់នឹងកាយបើលោកកាន់ផ្លាត់ចឹងទៅលោកយកផ្លាត់នឹងទៅប៉ះអានឹងក៏ឈ្មោះថាទទួលដែរបើបើសិនជាលោកកាន់ស្លាបព្រាកាន់ចកឹះលោកយកស្លាបព្រានឹងទៅប៉ះក៏ឈ្មោះថាទទួលហេតុនឹងហើយបានជាយើងនិយមយកតែដាក់ទៅនឹងដាក់យើងយកទៅដាក់ឲ្យប៉ះប៉ះគ្នាលោកកាន់តែចានខាងមុខទទួលអានឹងក៏ឈ្មោះថាវត្ថុជាប់នឹងកាយក៏អាចទទួលបានដែរម្យ៉ាងទៀតអភិហារោបញ្ញាយតិនោះឲ្យកម្រើកបន្តិចមិនមែនចាំបាច់ឆ្មាតសល់ផុតនោះទេឲ្យតែបានលើកបានហើបតែបន្តិចក៏ឈ្មោះថាប្រគេនបានហើយតែពាក្យបុរាណលោកថាឆ្មាតសល់ផុតនឹងគ្រាន់តែជាពាក្យចង់បង្ហើបយើងថាឲ្យលើកឲ្យខ្ពស់ទៅទេក៏ប៉ុន្តែបើតាមវិន័យកាលពីចំនួនពុទ្ធកាលពួកសាមណេរដាំបបោប្រគេនភិក្ខុដល់ទៅលោកលើកប្រគេនមិនរួចលោកផ្អៀងចាក់ផ្អៀងចាំងលោកម្ចាស់ដាក់បាតមកលោកដាក់បាតមកឲ្យនេះផ្អៀងចាក់ឈុចឈុចមិនបាច់ទាំងលើកខ្ញុំឲ្យតែកំរើកអានឹងគឺឈ្មោះថាប្រគេនបានព្រោះចុះប្រគេនហើយបើប៉ះវាដាច់ប្រគេនវិញដែរឬអត់ថាវាមិនដាច់ប្រគេនទេដាច់ប្រគេនតរតដោយហេតុបង្កលយ៉ាងទៀតឯណោះបើលោកទទួលហើយលោកคลายខ្លួនទៅជាអ្នកស្លាប់ទទួលហើយស្លាប់អញ្ចឹងភិក្ខុនឹងទទួលតែម្ដងភិក្ខុដតីទៀតមិនបាច់ទទួលក៏ឆានបានដែរញោមឧបមាថាភិក្ខុសង្ឃម្ដងមុនមកដល់មុនគេហើយយើងប្រគេនទឹកប្រគេនអីប្រគេនតែម្ដងហ្នឹងឯងហើយលោកទុកចែកគ្នាលោកដែលនិមន្តមកក្រោយលោកមកក្រោយឆានបានទាំងអស់មិនបាច់ចាំយើងប្រគេនទៀតក៏បានដែរក៏ប៉ុន្តែបើលោកទទួលប្រគេនហើយលោកនឹងស្លាប់ទៅអានឹងត្រូវតែប្រគេនម្ដងទៀតជាទី1ទី2លោកទទួលហើយចឹងទៅស្នាបតិចូលលទ្ធិដែរថៃមានសាសនាគេជាដើមរបស់នឹងដាច់ប្រគេនហើយត្រូវតែប្រគេនម្ដងទៀតបានឆានបានឯទី3លោកទទួលហើយលោកคลายខ្លួនទៅជាស្រីអានឹងក៏ត្រូវតែប្រគេនម្ដងទៀតវាដាច់ប្រគេនហើយទី4លោកទទួលហើយលោកក៏សឹកទៅទទួលហើយត្រាប់ប្រសឹកទៅរបស់នៅជារបស់របស់នឹងលោកដីឆានអត់បានទេតរប្រគេនម្ដងទៀតទី5លោកទទួលហើយលោកឲ្យទៅគេឧបមាថាយាយតាទៅលេងកន្លែងលោកព្រោះលោកក៏ដាក់ចែកឲ្យហូបដាក់ទឹកតែឲ្យហូបហើយបើយាយមិនហូបទេតាមិនហូបទេត្រឡប់មកផ្ទះវិញតែមិនលើកប៉ាន់នោះប្រគេនលោកតែមិនលើកចែកនោះប្រគេនលោកលោកមិនអាចទុកឆានវិញបានទេរបស់នឹងតរលគេប្រគេនបានឆានបានបើដូច្នោះទឹកតែក្តីបរិយមលូស្លាក្តីបើលោកដាក់ទទួលហើយបើយើងចង់ទុកឲ្យលោកវិញប្រគេនទៅលោកវិញបានលោកយកបានបើមិនជាមិនប្រគេនទេនឹងមានទោសនេះជាទី5ឯ
ែទី6ឯណោះទទួលហើយចោលវាតែដើមយកទៅដូចជាកូនក្មេងឬបកគលឯណានេះមួយតែដើមយកពីលោកទៅរួចចឹងហើយលោកមិនអាចយកមកឆានវិញបាននេះតតែគេប្រគេនម្ដងទៀតឯទី7លោកទទួលហើយលោកលះបង់ខ្លួនឯងប្រាប់ប្រឆានឆានទៅនឹកឃើញលះបង់កវាត់ចោលលែងឆានប្រាប់តែចង់ឆានទៀតក៏ឆានមិនបានដែរតតែគេប្រគេនម្ដងទៀតទើបអាចឆានបាននេះហើយជាកិច្ចការដែលយើងត្រូវគោរពត្រូវធ្វើទាំងអស់គ្នាហើយបើយើងគ្រាន់តែប៉ះគ្រាន់តែលើកបកលគ្រាន់តែប្រខាត់អត់មានដាច់ប្រគេនអីទេញោមអាហ្នឹងគឺអត់មានដាច់ទេគ្រាន់តែយើងប៉ះអត់អីបើសិនជាលោកលោមិនដល់យើងជួយកាន់ជួយប្រខាត់រឹតតបានបន់យើងទៀតនាំឲ្យកើតបញ្ញាដូចជានាងវិសាខាដូចជាកុជតារាដែលឃើញលោកកាន់បានបាតក្តៅពហោះហើយយកជើងបាតទៅប្រគេនលោកឃើញថាលោកបានតិចធូលនាងនឹងក៏មានបញ្ញាយ៉ាងហ្នឹងអញ្ចឹងទី2ហ្នឹងលោកហៅថាដល់ព្រមដោយវត្ថុឯទី3គេហៅថាបូជនីយសម្បទាយៈដល់ព្រមដល់បុគ្គលគួរបូជាបុគ្គលគួរបូជាទានក្នុងទីនេះចែកជា3ផ្នែកទី1អ្នកមានគុណធម៌បានដល់ប្រគេនប្រសង់ជូនមេត្តាបិតាចាស់ប្រធាចារ្យឯទី2ជូនដល់មិត្តសម្លាញ់ឲ្យដល់ជាក្តីស្និទ្ធស្នាលនឹងគ្នាទៅវិញទៅមកភូមិផងរបងជាមួយឯទី3នោះគឺយើងជូនទៅដល់អ្នកដែលកំសត់ទុរគតពិការពិរាខ្វាន់ខ្វងថ្លង់កោដែលគ្នាកំសត់នឹងដើម្បីប្រាថ្នាខ្លួនយើងកុំឲ្យវាកំសត់ដោយគេនេះហើយសម្បទារបស់ទានទាំង3យ៉ាងបើកាលណាយើងធ្វើទានប្រកបដោយសម្បទាទាំងនេះនឹងបានសម្រេចជាផលប្រយោជន៍ដល់យើងទាំងអស់គ្នាលោកថាទាននឹងឯងនាំឲ្យយើងកើតឡើងមានទ្រព្យសម្បត្តិបើយើងស្លាប់ពីនេះទៅដាំពូជមាននឹងຕົកញោមឲ្យតបថ្ងៃទោះបីអ្នកមានបានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយចុះក៏ប៉ុណ្ណាខ្លួនឯងមិនចង់ធ្វើបន់មិនចង់ធ្វើទានតែនេះកំពុងតែដាំពូជក្រទុកសម្រាប់ក្រទៅក្នុងអនាគតគេស្លាប់ពីនេះទៅគេមុខតែក្រចុះបើអ្នកក្រក៏ប៉ុណ្ណាសន្សំពូជទាននឹងទុកអានឹងនឹងបានផលកើតឡើងជាអ្នកមានទ្រព្យសម្បត្តិមិនមែនថាតើកើតឡើងក្នុងអនាគតតែជាទេសូម្បីតែបច្ចុប្បន្ននឹងអ្នកធ្វើទានក៏វិរិទ្ធតែមានទ្រព្យរិទ្ធតែមានយុះរិទ្ធតែមានសម្បត្តិយ៉ាងនឹងទៅដែរព្រោះបើនិយាយពីអនាគតតែជាទៀតទៅវានាំឲ្យយើងរិទ្ធតែភ្លឺរិទ្ធតែស្វាងទៅញាតិញោមជាពុទ្ធបរិស័ទសំដូចជាស្ត្រីម្នាក់ដែលជាស្ត្រីកំព្រាអពុកម្ដាយនាងក៏ស្លាប់ចោលទៅក្មេងនឹងក្មេងកំព្រាចេះតែដើរសុំទានគេតំណែងខ្វែខ្វល់សម័យថ្ងៃមួយក៏សុំបានបាយក្តាំងគេនឹងបានមកដុំរួចកាន់ជាប់នៅនឹងដៃនឹងក៏នឹកឃើញអោអាត្មាអញ្ញោយចិត្តនេះអភ័ព្វណាស់ឪពុកម្ដាយក៏ស្លាប់ចោលបាយទឹកក៏គ្មានទ្រព្យសម្បត្តិក៏គ្មានខ្លួនឯងខ្លាចទៅជាមនុស្សក្រខ្វាត់បំផុតទូរគត់យ៉ាងនឹងដើរបានអីទីពឹងឥឡូវបានបាយមកដុំនឹកថាអញកំសត់អញ្ចឹងមកតែពីមុនមកមិនដែលធ្វើបុណ្យធ្វើទានទេបានកើតមកជាតិនេះកំព្រាកំហត់ទូរគត់យ៉ាងនេះបើដូច្នេះជាតិនេះកំព្រាហើយកំឲ្យលើកក្រោយទៅជាកំព្រាទៀតក៏យកបាយក្តាំងមកដុំនោះទៅដាក់ចង្ហាន់លោកដែលឃើញលោកនិមន្តបណ្ឌបាទគឺព្រះមហាកស្សបៈនោះគុលលោកក៏ទទួលបាយក្តាំងនោះហើយក៏ឆាន់បាយក្តាំងនោះញោមឲ្យនាងនោះស្លាប់ពីនោះទៅក៏បានកើតនៅឋានសួគ៌ទេវលោកអស់កាលដ៏យូរដោយអានុភាពនៃចិត្តជ្រះថ្លាសំបីតបាយក្តាំងមកដុំ
យាយម្នាក់ទៀតនោះកំពុងតែបុកល្ងោដើម្បីចម្រាញ់យកប្រេងស្រាប់តែប្រពន្ធក៏ពិចារណាមើលថាអើយាយនឹងដល់ពេលស្លាប់ឥឡូវហើយបើមិនបានជួយសង្គ្រោះគាត់ទេមិនដឹងគាត់នឹងទៅកើតជាស្អីទេលោកក៏និមន្តបណ្ឌបាទដើម្បីជួយសង្គ្រោះដល់យាយនោះយាយនោះក៏លែងតែឃើញប្រពន្ធចឹងមានចិត្តជ្រះថ្លាក៏បានយកល្ងោនោះយកមកប្រគេនដល់ប្រពន្ធដាក់ក្នុងបាត្រប្រពន្ធក៏ទទួលល្ងោនោះក្រោយមកទៀតយាយនោះក៏ត្រូវជំងឺខ្យល់ចាប់ស្លាប់ទៅក៏ទៅបានកើតឋានសួគ៌បានឃើញទេដោយអានុភាពនៃទៀនដោយពិតប្រាកដយ៉ាងនឹងស្ត្រីម្នាក់ទៀតឈ្មោះនាងឧបរីគេឲ្យនៅចាំផ្ទះអង្គុយយាមផ្ទះឲ្យគេស្រាប់តែកលែងឃើញលោកនិមន្តបណ្ឌបាទនឹកក្នុងចិត្តថាអើអញ្ញោយលោកនិមន្តបណ្ឌបាទឲ្យតឡាំងល្អយ៉ាងនេះបើគួរតែធ្វើបន់ទៀនអីនឹងគេបានកើតបើដូច្នោះហើយទៅបោះបាយយកមកដាក់ចង្ហាន់លោកស្លាប់តែប៉ុណ្ណេះទៅអត់ស្គាល់ទុគតិអស់កាលយូរណាស់បានកើតឋានសួគ៌បរិបូរដោយសម្បត្តិទឹកមិនអានិសងទៀនញោមថូនតាស័យជាស្រីដងទឹកឲ្យគេនៅក្នុងស្រុកថូនស្រាប់តែប្រសម្មាសម្ពុទ្ធទ្រង់យាងទៅស្រុកថូននោះតាតាស្រុកថូនជាមនុស្សទឹកថេរក្រាស់នឹកថាអញមិនជឿមិនចូលចិត្តប្រពុតទេវើយណាណាមួយហ៊ានទៅចាញ់ទទួលប្រពុតយើងនឹងសម្លាប់ចោលណែពួកយើងអើយអោទុះឡើងគោបៃអស់រុះពៀនចោលឲ្យអស់កុំឲ្យសមណៈគោដំនឹងឆ្លងមកអញមិនចូលចិត្តទេរួចហាមប្រជាជនទាំងអស់តណ្ណាចេញមុខទៅបំរើសមណៈគោដំអញនឹងសម្លាប់ចោលគ្មានទុកទេស្ញាប៉ដល់ព្រះអង្គយាងទៅអាស្ពានគេរុះអអាទុគេអោឡើងគោកអស់រហើយព្រះអង្គយាងទៅមុនលើទឹកភិក្ខុសង្ឃ500អង្គជាបរិវារទៅជាមួយទៅដល់ទៅគង់ក្រោមដើមឈើមួយដល់ព្រះអង្គគង់នៅតែនឹងទៅញូមកស្រាប់តែមានស្រីម្នាក់ជាស្រីដងទឹកឲ្យគេស៊ីឈ្នួលមួយថ្ងៃមួយថ្ងៃដើរទៅកណ្ដៀតទឹកទូលទឹកឲ្យគេដើម្បីបានបាយមកចិញ្ចឹមក្កែធ្វើម៉េចខ្លួនឯងកាពីអត់ម៉ែអត់ឪកំសត់ទុរគតរស់ដោយសារដងទឹកឲ្យគេដូរបាយហូបកលែកឃើញកសម្មាសម្ពុទ្ធកំពុងតគង់ជាមួយភិក្ខុសង្ឃក៏មានចិត្តជ្រះថ្លាអោព្រះអង្គឲ្យព្រះអង្គខ្ញុំព្រះអង្គឃើញព្រះអង្គមានចិត្តជ្រះថ្លាចង់ថ្វាយទៀនណាស់ប៉ុន្តែធ្វើមិនដាច់ឡើយបើកាលណាថ្វាយទៀនទៅម្លេះសុំនឹងគេសម្លាប់ខ្ញុំព្រះអង្គពិចារណាចុះឡើងថាអើអាត្មាអញរស់នៅក៏អត់មានន័យដែរមកជាតិជាស្រីរស់ដោយសារទូទឹកឲ្យគេយ៉ាងនេះបើមិនជាបានធ្វើទៀនម្ដងក៏ល្អនេះហើយមកពីអាត្មាអញមិនបានធ្វើទៀនពីមុនមកឥឡូវបើមិនជាគេសម្លាប់ចោលក៏សម្លាប់ទៅចុះឲ្យតែបានធ្វើទៀនដើម្បីកុំឲ្យអនាគតទៅវានៅតែខ្ញុំគេយកទឹកមកអមនឹងទៅថ្វាយព្រះដោយចិត្តជ្រះថ្លាគិតអញ្ចឹងនិយាយពីតាតាទាំងឡាយកំពុងទៅលបមើលឃើញតែនាងនឹងថ្វាយព្រះបងទទួលឆានសោយរួចទៅហុចទៅពីខោពីខោទាំង500អង្គឆានទឹកនាងនឹងមកអមឆានម្នោះចិត្តចែកគ្នាឆានឲ្យតល់ទៅគ្រប់អង្គស្រាប់តែនាងនឹងចេញមកតាតានឹងលបមើលហោះនាងឯងទៅថ្វាយព្រះហើយវាយនឹងឯងសម្លាប់ចោលគេវាយភីងទួលគេអូសម្លាប់ចោលអូសពេញភូមិបង្ហាញអ្នកស្រុកឲ្យអ្នកស្រុកមើលឲ្យរៀងអញ្ចឹងណាណាទៅបង្រើសមណៈគោដំវាយអូសចោលអញ្ចឹងវាយមែនញោមនាងនឹងក៏ស្លាប់ទៅកើតឋានសួគ៌មកភ្លាមមករំពេចកំពុងតែចិត្តត្រេកអរប៉ុណ្ណឹងស្ដាប់ទៅប្រពន្ធប្រាអណន់ទៅដងទឹកមកបាទមកហុចបាទទៅឲ្យអណន់ទៅដងទឹកប
ងប្រាអណន់ឲ្យទៅដងទឹកអណន់នោះឃើញមិញមិញហ្នឹងអារឿងដងទឹកហ្នឹងឆ្លាប់មួយដែរហើយឥឡូវប្រពន្ធប្រើឲ្យទៅដងទឹកមិញមានទៅមានទៅទេនឹងគុំអង្គុយទៅហ្នឹងប្រពន្ធប្រើម្ដងទៀតអណន់ទៅដងទឹកអណន់ពិចារណាមើលលើកទី2ឲ្យប្រពន្ធប្រើធម្មតាបង្រើប្រពន្ធមិនដាល់ឲ្យប្រពន្ធថាបាន3ម៉ាត់ទេឥឡូវប្រពន្ធថាបាន2ម៉ាត់ហើយត្រូវតែថាបាន2ម៉ាត់ហើយត្រូវតែទៅទោះជាផ្លាប់ក៏ផ្លាប់ចុះមិនហ៊ានប្រឆាំងនឹងប្រជាទេលើកបាតទៅដងទឹកជាមួយមកបាតភ្លឹបលើកឡើងអាទឹកជាប់ប្រប៉ិនបាតទាញញឹមដាច់ទាញមកអាទឹកវាជាប់ប្រប៉ិនបាតវែងទៅវែងទៅដូចដើមថ្នោតអញ្ចឹងចេះតែយឺតយឺតមកតាមអានន់កាន់បាតមកដល់ព្រះអាទឹកនឹងវាចេះតែជាប់មកតាមបាតយឺតវែងមកវែងមកអណន្តកេនទៅដល់ព្រះអាទឹកមកជាប់តាមបាតរៈពាកវិមុខព្រះនឹងហូរនៅតំណងងញោមដោយទៅយោគេបូមមកអញ្ចឹងហូរក្រាក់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 លិចវិលលិចអីពេញទៅភូមិទៅអាទឹកទាំងអស់មហាជនកាលណាបើឃើញទឹកកាន់តែលិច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 អញ្ចឹងឲ្យនាំគ្នារត់រកកន្លែងទួលវិច័យដនទៀតទួលមានកន្លែងវងគង់នឹងទួលក្រៅពីនឹងលិចទាំងអស់រត់រត់មកមកជ្រកជុំវិញផងទៅតែមនុស្សអ្នកតបានមកយប់ផឹកឡើងមានស្រីម្នាក់ដែលទៅកើតដែលដងទឹកឲ្យគេគេវាយស្លាប់មិញទៅកើតជាទេវតាអស់ចុះមកទាំងវិមានមកសំងងញោមស្រាប់តែមានវិមានមួយស្អាតកឹមកាយលក្ខសន្សំសន្សំពីលើមេឃមកចុះពុកក្បែរហ្នឹងគឺតែស្រីទេពអប្សរមានស្រីម្នាក់ស្អាតដាច់គេចេញពីក្នុងវិមានហ្នឹងមកថ្វាយអង្គមព្រះអង្គដែលមនុស្សចោមរោមឃើញហេតុអស់ចាយ៉ាងហ្នឹងគេកំពុងតែឆ្ងល់ហូចមានវិមានមកពីណាចឹងលោកអូយលក្ខពីលើមេឃពីលើអីមកអញ្ចឹងជាតនាងនឹងមកថ្វាយអង្គមព្រះព្រះអង្គសួរថាណែនាងស្រីដ៏មានរូបឆោមលោមពណ៌ស្អាតតើនាងធ្វើបុណ្យអីបានជាកើតឡើងបែបនេះនាងថាព្រះអង្គឲ្យព្រះអង្គខ្ញុំព្រះអង្គជាមនុស្សក្រខ្សត់ណាស់កាលពីម្សិលមិញនឹងខ្ញុំព្រះអង្គដងទឹកឲ្យថ្វាយព្រះអង្គមកអមមកខ្ញុំព្រះអង្គគឺថូននទាស័យរទីដងទឹករួចបានដងទឹកថ្វាយព្រះអង្គមកអមម្សិលមិញនេះតាតាអស់នេះវាយខ្ញុំស្លាប់ម្សិលមិញឥឡូវបានកើតជាទេវតាគាត់តាតាមនៅអង្គុយនងដែរឃើញហេតុអស្ចារ្យយីវាយស្លាប់ម្សិលមិញឥឡូវថ្ងៃហ្នឹងបានទេវតាឯងក៏អស្ចារ្យម្ល៉េះស្រាប់តលែងញោមឮតែប៉ុណ្ណឹងនាងហ្នឹងក៏ថ្វាយអង្គមព្រះអង្គអញ្ចឹងទៅស្រាប់តែពួកតាតានងំគ្នាចុះចូលជឿព្រះអង្គសមាទានសិលចាប់ពីពេលនោះដល់ប្រពុតប្រធមប្រសំជាទីពឹងទៅអញ្ចឹងជាងឃើញថាអានិសង្ឃទានវាបានផលប៉ុណ្ណឹងមិនថាតែជាតិក្រោយទេជាតិនឹងក៏វានៅតែមានទ្រព្យសម្បត្តិអ្នកធ្វើទៀនចេះតែមានឡើងមានឡើងដោយអាណាថាបណ្ឌកសិទ្ធិធ្វើអស់ពីខ្លួនក៏ខ្លាយទៅជាអ្នកមានដោយជាទុក្ខតៈមានុបដែលកំសត់កំរដើររស់ទីតាដាបទៅដួសពីអ្នកប្តីប្រពន្ធទីតែឈ្នួលគេធ្វើទៀនម្ដងខ្លាយជាតែថៃអញ្ចឹងដែរមនុស្សយើងក៏ដូចគ្នាប្រកបមុខរបររស់ទីឯណានេះមួយបើចេះឆ្នៃធ្វើបន់ធ្វើទៀនក៏នឹងមានទ្រព្យសម្បត្តិឯទៀនក្នុងទីនេះមិនមែនមានគោលបំណងតែប៉ុណ្ណេះទេថែមទាំងគោលបំណងក៏ទុះជូនទៅដល់បព្វការីជនបើយើងចង់ឲ្យទីទៅត្រូវធ្វើប្រកបទៅដោយអង្គ3ដែលគេហៅថាទី1អត្តណោអនុមោទនេអ្នកឲ្យតែគាត់នឹងនៅទីណាបានអនុមោទនេខ្លួនឯងទី2យើងពាជកាណាំងឧទ្ទិសទេអ្នកយើងជាអ្នកថ្វាយអ្នកប្រគេនឧទ្ទិសខ្លួនយើងទី3បូជនីយសម្បទាយៈដល់ព្រមដល់បកុលគួរបូជាប្រគេនផុតទៅផុតឲ្យបានដល់ទៅដល់ជូនដល់ភិក្ខុប្រគេនដល់ភិក្ខុសំជូនដល់ញាតិញោមជាពុទ្ធបរិស័ទចាតាយាយប្រធាចារនឹងព្រោះអញ្ចឹងយើងឧទ្ទិសផលទៅតំណាងបានហើយឥឡូវកូនចៅគេធ្វើនឹងកើតទៅជាបុណ្យទី1ហៅតាទាននឹងយៈបុណ្យកើតពីការឲ្យទាន
ែទី2សីលមយៈបុណ្យកាលពិការតាសិលការតាសិលពិសេសណាស់ថ្ងៃនេះគឺជាថ្ងៃឧបោសថឧបោសថនេះគឺជាឱសថគឺជាថ្នាំគឺជាថ្នាំគឺជាឱសថសម្រាប់ព្យាបាលរោគក្នុងចិត្តរបស់យើងសម្រាប់ព្យាបាលរោគទឹកថេរោគមេនះរបស់យើងដើម្បីឲ្យយើងជារោគคลายទៅជាមនុស្សបានសុខកំឲ្យកើតទុក្ខពីព្រោះតែរោគនឹងវារោគរៀនទន្ទ្រានក្នុងខ្លួនរួចមកយ៉ាងរួចមកយ៉ាងបើឧបោសថទៅសិលហើយយើងមិនដាក់ថ្នាំយើងមិនដាក់បាយដាក់ចិញ្ចឹមចំណីឧបោសថយើងក៏វាមិនធាត់ក៏វាមិនធំដែរយីចំណៃឧបោសថបានដល់ការស្ដាប់ធម៌បានដល់ការសាកសួរធម៌ធម្មសាកឆានឹងឲ្យចំណៃឧបោសថឥឡូវយើងក៏ឧបោសថឥឡូវយើងក៏បានធ្វើចំណៃឧបោសថក្នុងពេលនេះសាលនេះជាគុណធម៌ពិសេសណាស់ណានាមានសាលចាក់ធម៌ពិសេសណាស់ណានាមានសាលចាក់ទុកជាផែនដីគុណធម៌ដតីទុកជាពូសម្រាប់សាព្រោះពូលំពីនៃអំពីផែនដីពូលគឺសាលសាលនេះគឺជារបងសាលនេះគឺជាហេតុនាំឲ្យយើងរួចមួយយ៉ាងបើឧបោសថទៅសាលហើយយើងមិនដាក់ថ្នាំយើងមិនដាក់បាយដាក់ចិញ្ចឹមចំណីឧបោសថយើងក៏វាមិនធាត់ក៏វាមិនធំដែរយីចំណីឧបោសថបានដល់ការស្ដាប់ធម៌បានដល់ការសាកសួរធម៌ធម្មសាកឆានឹងឲ្យចំណីឧបោសថឥឡូវយើងក៏បានធ្វើចំណីឧបោសថក្នុងពេលនេះសាលនេះជាគុណធម៌ពិសេសណាស់ណានាមានសាលចាក់ទុកជាផែនដីគុណធម៌ដតីទុកជាពូសម្រាប់សាព្រោះពូលំពីនៃអំពីផែនដីពូលគឺសាលសាលនេះគឺជារបងសាលនេះគឺជាហេតុនាំឲ្យយើងតជាចិត្តតជាកំណត់ថ្លាបេះដូងបើកាលណាយើងមានសាលធ្វើបុណ្យទៅក៏វាកើតបានផលច្រើនដូចជាដីដែលដាក់ជីល្អយ៉ាងហ្នឹងអញ្ចឹងញាតិញោមតែងតែមានសិលសិលឲ្យបានសុខឲ្យបានចម្រើនលោកតែងតែសំដែងតែសីលេណសុខតੰយន្តិសីលេណភូកសੰបទាសីលេណភូតੰយន្តិតាមាសីលាំងវិសោធយេថាសិលនេះឯងនាំឲ្យយើងបាននៅឋានទួសិលនេះឯងនាំឲ្យយើងបាននៅទ្រព្យសម្បត្តិរួចសិលនេះឯងនាំឲ្យយើងបានសុខគតិផងបានទីរំលត់ទុកពូនគឺព្រះនិព្វានណោះផងពពុតអង្គណាមួយក៏ដៅចុះបើកាលណាត្រាស់ដឹងឡើងឲ្យយើងមានសិលទាំងអស់គ្នាញាតិញោមជាពុទ្ធបរិស័ទចុះសិលនឹងមានប្រយោជន៍អីសិលឬក៏វិន័យវិនិយោមានប្រយោជន៍ឲ្យកើតវឹកមិនឲ្យមានវឹកបដិសារីគឺឲ្យមានសេចក្តីសង្រួមវិនិយោសង្វរថាយៈកាលណាបើមានវិន័យមានសិលនាំឲ្យយើងមានសេចក្តីសង្រួមនៅក្នុងចិត្តកុំឲ្យត្រេកត្អាលទៅនឹងបញ្ញកម្មបគុណរួចចំណែកគឺសេចក្តីសង្រួមហៅថាសង្វរោនឹងមានប្រយោជន៍គឺសង្វរោអវបដិសារថាយៈមិនឲ្យមានវិបដិសារីបើកាលណាយើងមានសេចក្តីសង្រួមហើយកុំឲ្យមានវិបដិសារីគឺសេចក្តីសោកស្ដាយក្តៅក្រហាយស្ដាយក្រោយអវបដិសារីបាមកចិត្តថាយៈមិនឲ្យមានវិបដិសារីនាំឲ្យមានប្រយោជន៍ឲ្យកាលបាមកជាគឺសេចក្តីឆ្អែតក្នុងចិត្តរីករាយចិត្តទុកអែហើយស្រាច់បាមោជាងបៃតត្ថាយៈសេចក្តីរីករាយក្នុងចិត្តបាមោជានាំឲ្យកើតបៃតិបៃតិគឺសេចក្តីឆ្អែតចិត្តបៃតិបាសិទ្ធិថាយៈបៃតិមានប្រយោជន៍ឲ្យកើតបាសិទ្ធិគឺសេចក្តីស្ងប់រងាប់ចិត្តរួចបាសិទ្ធិបាសិទ្ធិនឹងមានប្រយោជន៍ឲ្យកើតសមាធិគឺសេចក្តីតម្កល់ចិត្តនៅក្នុងនឹងក្នុងអារម្មណ៍តែមួយបាសិទ្ធិនោះមានប្រយោជន៍ឲ្យកើតយថាភូតនិងសមាធិមានប្រយោជន៍ឲ្យកើតយថាភូតតញ្ញាណទស្សនៈ
គឺឃើញច្បាស់នៅធម៌ពិតធម៌មែនដែលខ្លួនបានដឹងបានឃើញយថាភូតញ្ញិនទេសនាមានប្រយោជន៍ឲ្យការវិរិយកៈគឺសេចក្តីនឿយណាយយូរយូរទៅនឿយណាយដូចជាលោកតាលោកយាយចឹងអញលែងចង់រាំអញលែងចង់ច្រៀងឲ្យនឿយណាយក្នុងចិត្តខ្លួនឯងដោយសារតែមានសិលនៅក្នុងខ្លួនយ៉ាងហ្នឹងព្រោះបើអត់មានសិលទេចេះតែចង់រាំចេះតែចង់រែកចេះតែចង់សប្បាយចេះតែចង់ខ្លែមអីគេក៏ប៉ុន្តែដល់មានសិលហើយចេះសង្រួមចេះទប់បានតែហ្នឹងព្រោះវិរិយកៈមានប្រយោជន៍ឲ្យកើតនិព្វិតាគឺសេចក្តីនឿយណាយចឹងនឿយណាយប្រះចាកសម្រែងព្រោះវិរិយកៈនឹងនិព្វិតាមានប្រយោជន៍ឲ្យការវិមុតតិរួចស្លាស់អស់ការប្រកាន់ទាំងឡាយទាំងពួងព្រោះបើសិនជាវិមុតតិកើតឲ្យមានប្រយោជន៍ឲ្យការវិមុតតញ្ញនទេសនាសេចក្តីដឹងច្បាស់ថាខ្លួនបានរួចស្លាស់អំពីកិលេសដែលអំណាចនៃចិត្តវិមុតតញ្ញនទេសនាមានប្រយោជន៍ឲ្យការអនុបាទាប្រណិពានបានផុតទុកអស់សេចក្តីប្រកាន់បានដល់និព្វានអញ្ចឹងបានជាសិលនឹងជាដើមហេតុដល់និព្វានបើគ្មានសិលធ្វើទានក៏មិនទៅបានបំបើគ្មានសិលមិនបានសម្រេចឈានមិនបានសម្រេចសមាធិមិនបានសម្រេចអភិវាអីទេតើតើមានសិលជាខាងដើមអានិសង្សសិលនេះច្រើនណាស់ញោមមើលចុះអ្នកណាមួយដែលគេកើតឡើងគេរស់ស៊ីមានបានហើយគេមានកម្លាំងកាយនឹងល្អប្រុសច្បាស់ជាប្រុសស្រីច្បាស់ជាស្រីគេមានកម្លាំងគេឆាប់ធំមានมันមានរោគាភ័យអាពាធបៀតបៀនមកពីកជាប់សាលបាណាកាលពីមុនមកបានអាយុគេវែងអ្នកណាដែលគេកើតឡើងមកគេរស់ស៊ីចេតមានចេតបានកើតកាលវិលគុំតិចតជុំសក្តំរមនីទ្រព្យសម្បត្តិគេចោលក៏មិនលូកភ្លើងក៏មិនឆេះទឹកក៏មិនលិចចេតកាលចម្រើនឡើងចម្រើនឡើងអាស្រ័យពីអីអាស្រ័យមកពីកជាប់សាលអសិនីកាលពីជាតិមុនមកអ្នកណាដែលកើតឡើងរូបឆោមលំពណ៌ល្អល្អតិចតចង់ធូផងសំរុំឆោមឆាយព្រោះព្រីប្រុសច្បាស់ជាប្រុសស្រីច្បាស់ជាស្រីត្រឹមត្រូវពិតប្រាកដអាស្រ័យមកពីអីគេមិនខ្ទើយគេមានមិត្តមានអីរឿងព្រៀងគេប្រសំល្មមមកពីកជាប់សលអព្រាមនិងសលកាមេកាលពីជាតិមុនមកអ្នកណាដែលគេកើតឡើងសម្ដីក៏ពីរោះស្រួយត្រាប់សាភាសានិយាយទៅកាលណាអ្នកផងគេទីចូលចិត្តដាក់ខ្មិញនៅចិត្តដូចជាក្រៃបបោមាត់ក៏វាស្រស់ល្អអន្តាតក៏វាទន់ល្អអាស្រ័យមកពីអីញោមថាមកពីជាប់សលមុសាកាលពីមុនមកព្រោះអ្នកណាដែលគេកើតឡើងមកគេមានបញ្ញាក្លាបធីឆាប់ចេះឆាប់ដឹងឆ្លាតវាងវៃរៀនទៅក៏វាកើតទៅជាអ្នកប្រាជ្ញទៅជារាជបណ្ឌិតអាស្រ័យមកពីអីគេមិនវែងមិនវាន់មិនខន់មិនច្រឡំមិនងងមិនខ្លងមិនកោវីវោពួកឈួតអាស្រ័យមកទៅពីកជាប់សលបាណាសលសុរាកាលពីជាតិមុនមកនេះយើងឃើញថាអានេះសង្សល5នោះវាឃើញថាបានប្រយោជន៍យ៉ាងហ្នឹងចុះសល8លះបងតណ្ហាទៀតដូចជាទុះតែមានជាបា8វាលឿនយ៉ាងហ្នឹងជាងជាបា5អញ្ចឹងអានេះសង្សលច្រើនណាស់បានជារៀបវេចង្ហាន់ក្តីសោតមុំក្តីទេសនាក្តីឬក៏បានសកលក្តីអាចារ្យតែងទៅឲ្យកូនចៅមកសំសិលសិនចុះអាម៉េចបានឲ្យសំសិលទី1បើយើងគ្មានសិលទិសតាមេតាបៃតាយើងគាត់មិនត្រេកអរក៏គាត់មិនអាចបានអញ្ចឹងតើតើយើងសំសិលបានផលដល់គាត់នោះពេញលេញល្អគាត់ត្រេកអរអញ្ចឹងបានគេឲ្យកូនចៅមកសំសិលឯទី2អាយុយើងវាមិនទៀងទាត់បើកាលណាយើងកើតឲ្យវាត្រូវស្លាប់យើងស្លាប់ទៅមានសិលបានទេវតាបានជាមនុស្សវិញក៏ប៉ុន្តែបើស្លាប់ទៅអត់បានធ្វើសិលអានឹងទៅទេអត់មានអីទីពឹងសោះបើដូច្នេះសិលនឹងសំខាន់អញ្ចឹងអាយុវាមិនទៀងបានជានិយាយអំពីនាយសំពៅទាំង700នាក់ទៅជួយសំពៅទៅដល់កណ្ដាលទន្លេសំពៅវិលិច
มันอาจรอไอ้จกบานตึกวิโหโจสมปึรួចมนุษย์គេស្រែកយំឆោលោភ័យបនព្រះបនព្រមមកជួយជីវិតគេស្រាប់តែបរោះម្នាក់នៅអង្គុយតែនឹងដែរគេមិនភ័យសោះអង្គុយធ្វើមុខអាញឹមអ្នកទាំងឡាយឃើញអញ្ចឹងសួរថាណែបរោះគេភ័យលន់បនព្រះបនព្រមមកជួយជីវិតចុះឯងអង្គុយមិនភ័យសោះមកពីអីថាខ្ញុំមិនភ័យនេះមកពីខ្ញុំមានសិលខ្ញុំមានទីពឹងគឺសិលឯណោះឃើញតែអីសិលលោកក៏អស្ចារ្យម្ល៉េះអត់មានភ័យអត់មានព្រួយចុះណែឯងអាចចាយខ្ញុំបានផងបានទេថាបានពីព្រោះគាត់នឹងរៀបចំទៅទៅគាត់សំសល់ឲ្យហើយបើស្លាប់ជាមានសល់នៅក្នុងខ្លួនហើយអញ្ចឹងគាត់អត់ភ័យនេះប្រាប់តើលឺថាបរោះទាំងឡាយចង់បានក៏បែងចែកទៅជា700 7ខំមកខំ100អ្នកចាប់ឲ្យសល់ពួកទី1ឲ្យសល់ចប់ទឹកលិចត្រឹមកជើងពួកទី2ឲ្យចប់ទឹកលិចត្រឹមជង្គង់ពួកទី7ឲ្យសល់ចប់ទឹកហូរចូលមាត់បរោះតែអ្នកទាំងអស់គ្នាអើយមានសល់ហើយថារសាសល់ខ្លួនឲ្យស្អាតបរិសុទ្ធតែប៉ុណ្្នឹងស្លាប់អស់អាលីងមកទាំងអស់គ្នានៅ700អ្នកញោមស្ថាបតិកាជាទេវបុត្រឲ្យព្រួងព្រៀតនៅតាវតឹងឯណោះដូចទឹមងើបញាក់ពីដេកងើបឡើងចំរួចអាត្មាអញមិនគុំមកកើតនៅទីនឹងទៅវិញអេះពិចារណាមើលថាអូបានប្រមាទានសល់អំពីទេវបុត្រជាអាចារ្យនៅកដាលគេវាមានកម្ពស់12យោជន៍អញ្ចឹងតាជាបទេវតាទៅនឹងហោះចុះមកថ្វាយគុំព្រះអង្គក្នុងវត្តចេតពុនទាំងកដាលអាត្រៀបញ៉ាំងវត្តចេតពុនឲ្យភ្លឺសលាក់ថ្វាយតែងឡើងមកពោលពាក្យទូសួរគាថាម្នាក់មួយម្នាក់មួយដល់ព្រះអង្គទេវតាមួយពោលថាសតិរេវៈសមាទេថាសពិកពេតវណ្ឌវង្សតាមប្រធមមញ្ញាយៈសៃយោហោទេណបាបយោបពតងដោយចម្រើនឲ្យបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះត្រូវតែធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះកាលណាបើដឹងច្បាស់នូវធម៌របស់សពបរោះហើយសេចក្តីល្អចម្រើនដល់បុគ្គលនោះសេចក្តីអាក្រក់មិនមានដល់បុគ្គលនោះឡើយទេវតាមួយទៀតពោលថាសតិរេវៈសមាទេថាសពិកពេតសន្តវង្សតាមប្រធមមញ្ញាយៈបញ្ញាលបតិញ្ញាតោបពតងដោយចម្រើនហើយបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះបើដឹងច្បាស់នូវធម៌របស់សពបរោះហើយរមែងបាននូវបញ្ញាពូលម្នាក់មួយម្នាក់មួយតតអស់ទេវតានឹងហើយសួរទៅព្រះអង្គបបិតព្រះអង្គដោយចម្រើនពាក្យនៃយើងខ្ញុំទាំងអស់គ្នាមួយណាពីរស់ជាងមួយណាទៅព្រះអង្គពពុទ្ធថាអ្នកទាំងអស់គ្នាអើយពាក្យរបស់អ្នកទាំងអស់គ្នាសុទ្ធតែពីរស់ទាំងអស់ក៏ប៉ុន្តែពីរស់តែតាមបែបតាមយ៉ាងបើអញ្ចឹងចាំស្ដាប់ពាក្យតថាគតម្ដងវិញមើលបានព្រះអង្គទ្រង់សំដែងថាសតិរេវៈសមាសេថាសពិកពេតសន្តវង្សតាំងប្រធមមញ្ញាយៈបបតុខាប្រមុញ្ញតិមនីទេវតាទាំងឡាយបុគ្គលត្រូវតែចូលទៅអង្គុយគៀកក្បែរចិត្តជាមួយនឹងសពបរោះត្រូវតែធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះបើបានដឹងច្បាស់នៅធម៌របស់សពបរោះហើយបប្រតិបត្តិតាមធម៌នោះទៅបដាតាមគេអ្នកសល់សល់គេទៅបដាតាមគេអ្នកទៀនទៀនគេទៅរមែងរួចចាក់ផុតពីកណ្ដាប់ដៃកងទុកយ៉ាងនឹងឯងអស់ចាណាញោមមើលពួកទេវតាទាំងនឹងបានកាលជាទេវតាព្រោះតែរៀបស្លាប់បានសំសល់ចោលទាំង500អ្នកគេយកទៅសម្លាប់គេរៀបសម្លាប់បានសំសល់ប្រាប់ថាស្លាប់ព្រោះទេវតាទាំងអស់គ្នាហើយចឹងបានជាយើងសំសល់ហ្នឹងថ្ងៃហ្នឹងពិសេសហ្នឹងថ្ងៃសំសល់បើទោះជាបានមិនតិចបាន1ម៉ោង2ម៉ោងក៏សិតតែជាសល់របស់យើងទឹកដែរសៃឡាំងយោគីសឡាំងក្រោសៃឡាំងយោគីសមណណាំងសៃលេហេឡាំងកតោយោគីមណមេអកតាំងកតោសល់នេះគឺជាគ្រឿងអលង្ការរបស់យោគីយោគីអ្នករសាសល់បាននៅគ្រឿងប្រដាប់គឺសល់នេះឯងតបតែងខ្លួនឲ្យល្អក្មេងក្តីចាស់ក្តីតដាក់សល់ទៅសភាពរៀបសារុំទុំល្អណាស់ទៅទីចិត្តទៅទីឆ្ងាយគេស្រឡាញ់គេចូលចិត្តគេបូជាសំដោយប្រពន្ធតដីការត្រង់ត្រាស់
រួចប្រាច់ហើយថាសធោសីលេណសម្បន្នោយសោភុគៈសម្មបតោយ៉ាងយ៉ាងបតិសង្ខេចតៈបដ្ឋៈបដ្ឋេវពោចិតោថាអ្នកមានសធាអ្នកមានសិលគប់រោគប្រទេសណាទៅស្រុកណានិគមជនបទភូមិណាក៏គេស្រឡាញ់គេចូលចិត្តពីព្រោះតែសិលយ៉ាងហ្នឹងឥឡូវយើងបានសិលជាទី2ហើយតែសីលមយៈឯទី3ហៅសភាវនាមយៈយើងធ្វើបន់ដែរបន់នឹងកើតឡើងដោយការនាំគ្នាសោតទន្ទិញគឺយើងនាំគ្នាសោតធរនឹងឯងឯទី4ហៅថាអបជាយនាមយៈការគោរពកោតក្រែងជំរាបសួរចាស់ជំរាបសួរទុំរយៈតៈជាមួយនឹងព្រឹទ្ធាចារ្យភញើកតយុនឹងឲ្យបន់ជាទី4នឹងកើតបន់ណាញោមឯទី5ហៅទៅវិជាវច្ចមយៈបន់មួយទៀតកើតឡើងដោយការខ្វល់ខ្វាយបម្រើភញើអើជួយខ្នះជួយខ្នែងគ្រប់ទីកន្លែងក្នុងវត្តក្នុងអារាមទីណាមួយអានឹងកើតបន់ណាញោមមិនមែនថាថោកទាបទេតែពង្រើភញើបន់គេថោកទាបជួយចាត់បលែផ្លែជើងជូនចានឆ្នាំថោកទាបមិនមែនទេគិតតែបន់គិតតែគុណគិតតែកុសលទាំងអស់អញ្ចឹងបន់កុសលនឹងវាច្រើនណាស់ញោមមកតាំងពីអ្នកបោសសម្អាតអ្នកថែទាំទីវត្តទីអារាមមានចានឆ្នាំមានសម្រាមអីយើងបោសយើងសម្អាតបន់អានិសងច្រើនណាស់កើតឡើងមានរូបស្អាតញោមអ្នកសំអ្នកបោះសម្រាមវត្តអីនឹងកើតឡើងមានរូបស្អាតគឺថានិសង5ប្រការទី1ធ្វើឲ្យចិត្តខ្លួនឯងជ្រះថ្លាទី2ធ្វើឲ្យអ្នកដទៃគេចូលមកគេជ្រះថ្លាទី3ទេវតាស្រឡាញ់ទេវតាចូលចិត្តទេវតាតសើបានជាមិត្តជាខ្លៅជាមួយនឹងពពួកទេវតាហើយទី4តស្លាប់ទៅឲ្យកើតឡើងរូបក៏វាស្អាតដាច់គេចឹងតែមកឯទី5បានកើតទៅឋានសួគ៌និយាយវាស្អាតដាច់គេនឹងញោមឲ្យកូនណាមាត់កូនណាមកកើតនៅលង្កានឹងសាមណេរមួយអង្គគេនិយាយស្អាតណាស់ស្អាតស្អាតឡើងល្បីពេញនគរនិយាយតាខ្លះថាទេកូនណាមស្អាតជាងលោកអត់ទេលោកនេននឹងស្អាតជាងដល់អភ័យថែនឹងទេប្រទេសរះនឹងស្អាតជាងស្អាតតែប្រកែកមិនដាច់ត្រាច់យកលោកនឹងទៅដាក់ជាមួយនឹងអាកូនណាមនឹងទំគ្នាមើលភ្នល់គ្នាប្រឡងគ្នាមើលពីណាស្អាតជាងពីណាស្អាតចាញ់លោកស្អាតជាងបានលោកងាកមកប្រាប់ថាណែណាឯងនឹងវិជាតិមុនក្រែងតែគ្រាន់តែកោតសម្រាមតែឯណែអាត្មានេះទេអ្នកបោះហ៎អញ្ចឹងមើលទាំងពីរអ្នកហ្នឹងបោះសម្រាមវត្តបានជាកើតឡើងនិយាយពីស្អាតដាច់គេព្រោះមិនប៉ុណ្ណឹងនេះនិយាយបញ្ញាឆ្លាតទៀតញោមមកមានលិននឹងងាកកាហ្វេណោះដែលដេញគ្នាមិនចេះចប់បញ្ញាដូចទឹកអាឡោកមួយបញ្ញាដូចទឹកអាឡោកមួយបញ្ញាដូចច្រាំងនោះមកពីអីមិនមកពីរឿងសម្អាតវត្តបោះលើកអាចកែជាដើមនៅក្នុងវត្តញោមកើតមកដេញបញ្ញាគ្នាណាហើយចេះយើងមើលគ្រាន់តែកើតឡើងតូចញាប់តោះអ្នកប្រាជ្ញគេល្បីថាសាមណេរនេះកាហ្វេហ្នឹងឯងគាត់ប្រកែកម្ល៉េះស្ដាច់ក្រុងមិលិនមកហៅឲ្យសាមណេរនឹងមកជួបមើលអ្នកប្រាជ្ញអីមកដល់ទៅស្ដាច់ហ្នឹងដេកនឹងរឹងឲ្យស្រីទេពអប្សរយល់ប្រាប់គេឲ្យយកចដាចេញឲ្យយកចដាចេញគេយកចដាចេញយកឈើពីរមកដាក់ឲ្យសាមណេរនឹងឡើងតាមឈើហ្នឹងមកក្នុងបង្អប់សាមណេរនឹងមើលអ្នកប្រាជ្ញអីសាមណេរមកដើរលើចដានឹងកើតវាតែហ្មងដាក់ឈើពីរឲ្យវាតែហ្មងវាឡើងតាមនឹងមកលោកនេនតូចនោះហើយស្ដាច់នឹងអង្គុយដេកលឹងរឹងឲ្យស្រីស្នំកំពុងយោលហើយតាំងដៀលថ្មេះនិយាយបន្តបង្ហាប់ថាអ្នកប្រាជ្ញស្អីទំចេះវាមិនទាន់នឹងចេះដើរផងក៏ប៉ុន្តែខ្លួនឯងដាក់គេដាក់អាចណានឹងឲ្យគេដើរកាត់ឲ្យគេវានោះដឹងជាអ្នកប្រាជ្ញស្អីមើលមកទំចេះវាមិនទាន់ចេះដើរផងអ្នកប្រាជ្ញស្អីដែរប្រាប់ទៅលោកមានកលេចឃើញចឹងអាអាត្មាទំចេះវាប៉ុន្តែបងដេករឹងឲ្យគេយោលឡើយនោះណែទៅឆ្លាតឃ្លាមចឹងដោះរួចផ្លែតចឹងញោមមើលជាបដលពេលធំមកជួបគ្នាដោះស្រាយឯនោះប្រាប់ថាថាឯណាអ្នកប្រាជ្ញមកជួបគ្នាទៅឯណាអ្នកប្រាជ្ញហុចអ្នកកសែននឹងតែសួររកអ្នកកសែនឯណាអ្នកកសែនចោលចំក្បាលថាអានឹងក្បាលថាចោលចំដៃថាអានឹងដៃថាចោលចំខ្លួនអានឹងខ្លួនរកអ្នកកសែនរកអ្នកប្រាជ្ញមិនឃើញ
បានអ្នកកសែនប្រាប់ទៅវិញថាអ្នកព្រះអង្គព្រះអង្គកុំអាសួរព្រះអង្គមកពីឆ្ងាយហត់ផងឲ្យព្រះអង្គប្រញាប់សួរអញ្ចឹងសម្រាប់ប៉ុណ្ណឹងព្រះអង្គមកដើរផងហត់ណាស់នេះព្រោះយ៉ាងម៉េចក៏ថាយើងមកដើរហើយចឹងព្រះអង្គជិះស្អីមកណែយើងជិះសេះមកណាឯណាសេះនេះសេះអានឹងរោមនឹងឯណាសេះនេះសេះអានឹងក្បាលនឹងឯណានេះសេះអានឹងកតុយនឹងចោលសេះណាក៏មិនចំដែរអាចោលចំខ្លួនអានឹងខ្លួនចោលចំជើងអានឹងជើងណែចឹងបានថាបញ្ញាអ្នកប្រាជ្ញគប់ទៅវិញទៅមកចុះបញ្ញាក៏ឆ្លាតម្លេះញោមដោះស្រាយអូច្រើនណាស់ញោមហើយសភៅ2 3ក្បាលគ្រាន់តែដោះស្រាយគេនឹងបញ្ញាក៏ឆ្លាតម្លេះមកពីអីបោះវត្តញោមពីជាតិមុនណាសាមណេរភិក្ខុ2អង្គណែភិក្ខុ1អង្គសាមណេរ1អង្គប្រាប់តែឃើញអាចឆ្កែនៅវត្តភិក្ខុប្រើលោកនេនឲ្យកាប់អាចឆ្កែចោលលោកនេនកាប់ទៅទាំងតូចម្នាស់ដែរមិនពេញចិត្តត្រង់វាស្អុយមិនចូលចិត្តណោះតាវាទៅបោះនៅក្បែរសមុទ្រហ្នឹងតាំងប្រាថ្នាដល់បងវត្តគេនៅចិត្តសមុទ្រហ្នឹងតាំងប្រាថ្នាថាកាប់ជាតិក្រោយឲ្យមានបញ្ញាដូចទឹកអាឡោកចឹងដោយសារអនុភាពលើកអាចឆ្កែហ្នឹងចាប់ទៅលោកភិក្ខុនឹងលឺហេនេះនេះប្រាថ្នាឲ្យជាតិក្រោយបញ្ញាដូចទឹកអាឡោកអាត្មាអញប្រាថ្នាឲ្យមានបញ្ញាដូចច្រាំងចឹងនឹងមានលិទ្ធនឹងលៀកកសែននឹងហើយចឹងបច្ចៈម្ដងទៀតពិខុកើតជាលោកនេនលៀកកសែនរួចឯតាមណេដែលកាប់អាចកើតជាមានលិទ្ធហើយចឹងទៅបញ្ញាចិត្តទុបគ្នាដូចទឹកអាឡោកនឹងមកវិអានិសងបោះជ្រះម្យ៉ាងទៀតជាវិយាវចៈជួយខ្នះខ្នៃក្នុងបុណ្យនឹងអានិសងច្រើនណាស់ញោមហើយនេះសម្រាប់អ្នកផលមុនលោកទៀតក៏មានដែរកាលពីដើមលោកម្អងលោកចូលទៅបួសនិយាយទៅគ្រួសារនឹងមានតែ2នាក់បងប្អូនទេមានតែ2នាក់បងប្អូនទេហើយដល់ឡាលោកអាបងប្រុសនឹងចូលមកពោះនៅប្អូនស្រីប្អូនស្រីសង្វេចអើគេឲ្យគេប្រុសគេចូលទៅបួសគេធ្វើបុណ្យហើយចោះអញជាស្រីមិនបានទៅបួសគេធ្វើម៉េចបើអញ្ចឹងមាននៅបង្រើម្ដាយនឹងជួយបុណ្យគេទេឲ្យតែណាមានបុណ្យទៅជួយគេតាមងទៅជួយចិត្តបលែផ្លែឈើលៀងចានលៀងឆ្នាំជួយបម្រើក្នុងបុណ្យរាល់បុណ្យហើយនឹងនៅផ្ទះបម្រើម្ដាយហើយចាប់តែលោកឯនោះគេចាប់ទៅបុណ្យយូរទៅបួសយូរទៅបានធ្វើគ្រូសោតញោមសម័យថ្ងៃមួយនិយាយពីគេបន់ខាងក្រោយមកខាងឯណោះដូចតាមពិតទៅរាល់ថ្ងៃហ្នឹងបោននឹងតែអញ្ចឹងឲ្យតែមានបន់ដើរជួយគេគ្រប់តែបន់អញ្ចឹងស្រាប់តែដល់គេបន់នៅក្រោយមកខាងហ្នឹងលោកមុនទៅលោកបងហ្នឹងក៏ត្រូវមុនទៅដែរគេទៅអស់ស្រាប់តែយាយតាគេទៅអស់ក្មេងស្រីតូចហ្នឹងអញឲ្យចង់ទៅបន់គេឥឡូវគេទៅអស់ហើយអញបានអីទៅជួយលាងចានលាងឆ្នាំងគេទៅខ្លួនក្មេងតែហ្នឹងញោមក្មេងសោះហ្នឹងបើចេះនឹកឃើញអញ្ចឹងនឹកលើកដៃសាចាឡើងទៅលើតែហ្មងអោបនកសលហើយខ្ញុំខំចាំម្ដាយខ្ញុំខំបង្រើម្ដាយខ្ញុំជួយបនគេរាល់បនឥឡូវបនកសលមកជួយខ្ញុំផងអញ្ចឹងចង់ឆ្លងទៅក្រោយមកខាងលើកដៃអធិដ្ឋានប្រប៉ុណ្ណឹងលើកជើងជន់ទៅទឹកប្រាប់ទឹករឹងញោមដើរលើទឹកបានទៅដល់ក្រោយមកខាងទៅចាប់ទៅដល់យាយតាដែលគេទៅដល់មុនហើយលោកទៅដល់មុនគេឆ្ងល់ព្រោះជានាងឯងជីស្អីមកបើទូកគេចាញ់ចោលបាត់ទៅហើយបាននាងនឹងនិយាយប្រាប់ថាខ្ញុំបួងសួងដល់ផលបនខ្ញុំប្រាប់ទឹកនឹងរឹងទៅដើរមកបានពីខោសងលន់មាត់អស្ចារ្យណាស់អញពោះដល់តលោកទៀតគុណធម៌បានប្រហែលអ្នកដែលគេនៅពង្រើមើលគេបានសម្រេចមុនហើយចឹងហើយពោះដល់លោកមែនក៏ប៉ុន្តែជួនកាលសម្រេចធម៌ក្រោយអ្នកប្រសក់ក៏មានដែរលោកមិនទាន់បានដើរលើទឹកកើផងស្រីនឹងអាចដើរលើទឹកបានហើយចឹងហើយគុណធម៌លោកពោះនឹងវាខ្លាំងមែនក៏ប៉ុន្តែសម្រេចវាអាចក្រោយប្រសក់ក៏មានដែរចង់បញ្ជាក់ថាចេះប្រសក់ដែលគេធ្វើល្អនៅពង្រើក្នុងបន់វាអាចបានបន់សម្រេចគុណធម៌មុនលោកទៀតមើលអាចដើរលើទឹកបានអញ្ចឹងហើយញាតិញោមហើយវាល្អយ៉ាងហ្នឹងព្រោះដល់តានាងស្លាប់ពីនងបានឋានសួគ៌ទៀតអាស្រ័យមកពីអីមកពីគុណក្នុងការបម្រើជាវិជាបច្ចៈអញ្ចឹង
ហើយចឹងញាតិញោមបើសិនជាមកជួយខ្នះខ្នែងក្នុងកម្មវិធីបុណ្យនៅទីនេះក្តីនៅទីវត្តក្តីសន្តិបានបុណ្យអានិសង្ឃហើយចឹងហើយបើសិនជាចង់ឆ្លងទឹកអីឮថាអញ្ចឹងតិចតែថាថាអញបានពង្រើបុណ្យមកកណោដែរប្រហែលជាដើរលើទឹកបានទៅដើរអីធ្លាក់ទឹកអីអាត្មាមិនដឹងទេញោមណាហើយចឹងហើយបើចង់សាកមើលយើងទៅនិយាយសាកសិនក៏មកឈានចូលទៅដល់មាត់ទន្លេហ្នឹងលើកដៃបួងសួងទៅលើនឹកឃើញផលបុណ្យផលអីដូចគេអញ្ចឹងទៅខិតខំចាំម៉ែចាំឪឲ្យជួយខ្នះខ្នែងក្នុងបុណ្យគេអញ្ចឹងលើកឲ្យបុណ្យជួយហើយលោកជើងលោសាមើលណាបើរឹងចាំទៅបើថាលោកលោទៅនៅតែជ្រាយទេកុំទៅរហូតទុកឆ្លងទេញោមព្រោះអារឿងហ្នឹងគុណធម៌យើងសម័យហ្នឹងមិនដូចសម័យដើមទេសម័យដើមគុណធម៌គេខ្លាំងជាងយើងនេះស្័យគេចិត្តព្រះជាងនោះហើយនឹងបនណកាត់ឡើងដោយការខ្វល់ខ្វាយអញ្ចឹងមិនមែនថោកមិនមែនទាបទេបនកាត់ថ្លៃប៉ាន់ប្រមាណមិនបាននឹងគឺថាវិជ្ជាវចៈជាទី6ញោមឯទី7ស្ដាប់ធម៌ដោយគោរពឯទី8គឺសំដែងធម៌បញ្យលប្រាប់គេនឹងសត្វតបនណាហើយសំដែងធម៌អាម៉េចសំដែងប្រាប់ដោយតែនាងណែប្រគេនចែអខាត់មកមុខអខាត់ទៅក្រោយអស់លើកអានេះលើកអានោះនឹងឲ្យគេហៅតែធម៌មកទេសនាមយៈជួយបញ្យលធម៌ជួយណែនាំក្នុងបនព្រោះយើងគ្រាន់តែស្ដាប់គេដោយគោរពនឹងអានឹងក៏បានបុណ្យដែរកើតឡើងគោរពស្អាតដែរនិយាយស្អាតមួយម៉ាត់នឹងវាមិនមែនមានតែបោះសម្រាមមួយមុខទេវាមាន4រឿងញោមរឿងមួយចាស់ទុំតែគេស្ដីគេបដៅទៅមិនខឹងម៉ែឪនិយាយទៅមិនខឹងបង្រើម៉ែដោយទឹកមុខអញ្ញឹមប្រំប្រៃមិនខឹងហើយគេស្ដីគេថាគេណែនាំទៅអញ្ញឹមដាក់គេមិនខឹងអរគុណគេអានឹងកើតឡើងមុខស្អាតតែមកព្រោះបើថាខឹងគេមុខកញ្ញើរហូតគេនិយាយណែនាំឲ្យតិចមិនបាច់បដៅខ្ញុំទេខ្ញុំចេះខ្ញុំដឹងហ៎លៀងតាគូតឯងលៀងសាផងមិនបាច់មកលៀងគូតគេទេណែហូចទៅដល់ឲ្យគេនិយាយម្បានអញ្ចឹងដឹងតែខឹងរហូតអានឹងកើតឡើងមុខដូចយាក់អញ្ចឹងខ្ញុំព្រោះវាទៅជាខ្មៅកញ្ញាកញ្ញោះទៅបើឯងធ្វើតែមុខកម៉ៅរហូតហើយបើម៉ែឪមានដាបៃដាប្រើទៅមុខឲ្យខ្ញុំញ៉ែមស្រស់ស្អាតអីគេមិនខឹងអានឹងស្អាតមួយហើយទី2ថ្វាយសំពត់ប្រគេនសំពត់ប្រគេនកណាត់ឬក៏ជូនកម៉ាដល់អ្នកដឹកទីអានឹងនាំឲ្យស្អាតពីឯទី3អ្នកមានសល់នឹងហ្មងញោមអ្នកសមាធិផលអានឹងស្អាតទី3ឯទី4បោសម្អាតនឹងអានឹងរឿងស្អាតហើយចឹងនឹងគុណធម៌ញោមទី7អានិសង្ឃទី7ស្ដាប់ធម៌ដោយគោរពនឹងវាបានបន់ឯទី8យើងចែកទានដល់គេដែលបន់យើងធ្វើរួចមកសាហើយនឹងវាបានបន់ដល់យើងយើងយកបន់នឹងចែកដល់អ្នកដទៃបានបន់មកសាទៀតវាដូចជាយើងបន់នឹងជារបស់មួយជាលុយចឹងចុះយើងមានលុយមានកាយយើងជូនទៅគេយើងបានបន់ហើយចុះបើឥឡូវបើយើងបានបន់មកហើយយើងយកបន់នឹងជូនទៅគេទៀតហិតតែបានបន់មួយគុណពីរទៀតយោមកទុក្ខតមាននុបបរោះកំសត់មួយធ្វើបន់នោះអនុភិរៈនោះធ្វើបន់ម្ដងទៅនិយាយពីបានបន់ច្រើនតែថៃតាមទិញបន់នោះទិញបន់នោះមិនលក់សោះខ្លាចអស់បន់ដល់ឲ្យលក់មិនលក់សោះសំអនុមោទនាអញ្ចឹងទៅចាប់បើទៅសួរបច្ចេកពុទ្ធហ្មងអីតែថៃនឹងចេះតែតាមសំអនុមោទនាចំណែកចែកចំណែកបន់បើឲ្យទៅអស់ដែរទេព្រះអង្គបច្ចេកពុទ្ធថាញោមមកឲ្យទៀនមួយដើមហុចមកអុចទៅទៀន100ដើមចុះអាទៀនអាភ្លើងទៀនដើមមុនដំបូងនឹងវាអស់ដែរអត់ថាមិនអស់ទេបើអញ្ចឹងបន់ក៏អញ្ចឹងដែរធ្វើមួយចៃដល់អ្នកដទៃបានបន់នឹងច្រើនកើនឡើងទៅទៀតហើយអញ្ចឹងជ្រះថ្លាអញ្ចឹងបើយើងធ្វើនឹងបន់ធ្វើមួយជា2ញោមបើទៅឲ្យអ្នកដទៃបានមួយជា2ហើយអញ្ចឹងក៏ទៅជូនមេដាបៃតាក៏បានចែកញោមញាតិដែលមកហ្នឹងក៏បានដែរសូមអនុមោទនាលោកអើយចែកយកផលបុណ្យនេះបងផលបុណ្យខ្ញុំធ្វើសូមជូនដល់យាយលោកតាហើយលោកយាយលោកតាបានដែរញោមបានជាទី9ហ្នឹងលោកថាបតតានមយៈបតតានគេថាមយៈនោះបតានុមោទនាមយៈបតានុមោទនាមយៈប្រែថាយើងនឹងអនុមោទនាត្រេកអរផលបុណ្យគេឲ្យទទួលយកសាធុដោយពេញចិត្តអាហ្នឹងតែសាធុទៅបានបុណ្យហ្នឹងឯងញោមសាធុត្រេកអរអាហ្នឹងបានណា
យើងបានធ្វើដែរឲ្យតែគេចែកមកយើងហើយយើងសាធុអានឹងបានហើយមិនមែនសាធុនឹងចេះតែថាថាតាមគេទេពីព្រោះសាធុនឹងវាមានច្រើនដែរអាសាធុមួយឲ្យប្រែថាឲ្យស្លាស់ទៅឲ្យវាឆាប់ងាត់ទៅឧបមាថាក្មេងនឹងនិយាយស្ដាប់ជីកកង់លេងចោះលេងឡើងបុកលបងក្រាំងលើដៃទៅលើសាធុទៅឯងណែអានឹងសាធុដែរឲ្យវាស្លាស់ទៅអញ្ចឹងសាធុដែរហើយអាមួយទៀតសាធុឲ្យវាឆាប់ហាន់ហើយទៅឯយើងណែសាធុនឹងគឺបានន័យថាទទួលយកផលបុណ្យញោមញោមស្លាប់ទៅបើសិនជាមិនចេះអនុមោទនាទទួលផលបុណ្យគេនឹងគេអត់ទុះទៅមិនបានទេញោមកូនចៅធ្វើអររាប់លានតែមិនក៏មិនបានដែរបើញោមមិនចេះអនុមោទនាទទួលយកហើយចង់បើចេះអនុមោទនាបានបានហើយចុះចេះចេះពីណាទៅនេះចេះកាលពីនៅរស់អញ្ចឹងនៅរស់អញ្ចឹងរៀនអនុមោទនាត្រេកអរដល់ឲ្យយើងស្លាប់ទៅចេះអនុមោទនាកូនចៅគេធ្វើបុណ្យអត់ទុះទៅដឹងឲ្យបានហ្មងហើយបើថាគេអត់ទុះផលបុណ្យហ្នឹងមិនដែលចេះសាទូមិនដែលចេះត្រេកអរអានឹងអត់បានទេញោមរឿងហ្នឹងវាស្ថិតនៅតែហ្នឹងបើមួយយ៉ាងទៀតញាតិញោមឯងរឿងសាធុនឹងបានបងអានិសងច្រើនណាអ្នកដែលអ្នកដែលស្លាប់ទៅបានកើតទៅជានរោប្រែតហើយបានទទួលអនុមោទនាសាធុឯនោះបានកើតមកទេវតាបានកើតមកមនុស្សវិញមានភិក្ខុមួយអង្គនោះមានស្ដេចមួយអង្គនោះញោមមកកើតឡើងនិយាយពីមាត់ក្អូបត្មងនិយាយចេញមកមាត់ក៏ស្រស់ល្អថ្មិញក៏ល្អសម្ដីក៏ពីរោះហើយមាត់ចេញមកក្អូបអត់មានធំខ្លាំងណាស់ដូចមាត់អង្គយើងទេហើយសួរតាអានិសងអីក៏ប្រកែម្លេះថាអានិសងលោកថាសាធុឲ្យតែមានគេចែកបុណ្យលោកសាធុសាធុស្រាប់តែកើតឡើងមកមាត់ក៏ស្រស់ថ្មិញនៅចិត្តដូចជាក្រៃសម្ដីព្រោះគោជាទីចូលចិត្តស្ដាប់ក៏ប៉ុន្តែបើត្រេកអរជាមួយបាបអានឹងបាបដែរញោមឃើញគេវាយសត្វងាប់ឃើញគេវាយពស់អីងាប់ឯងកាន់សត្វហើយមានវាយពស់វាយក្អែបទេឃើញពស់ឃើញក្អែបប្រាប់ចៅអាចៅឯងមើលសត្វអីនោះដល់អាចៅវាឃើញពស់ឃើញក្អែបវាយងាប់ព្រោះយើងមានវាយខ្លាចដាច់សិលប៉ុន្តែយើងត្រេកអរបើវាងាប់ហើយក៏ងាប់ទៅត្រេកអរក្នុងចិត្តអានឹងមានកម្មមានពៀស្លាប់ទៅគេឲ្យកើតជាយមបាលញោមអញ្ចឹងញោមឆ្ងល់ហ៎ពួកយមបាលធ្វើការក្នុងនរោហ្នឹងកើតមកពីអីបានជាគេឲ្យមកធ្វើការគេក្នុងនរោនឹងមកពីត្រេកអរនឹងគេធ្វើបាបឬតែគេសម្លាប់ចោលបាននឹងឯងសិល8ឯងមានសម្លាប់ចោលឯប៉ុន្តែត្រេកអរហ៎បើគេសម្លាប់បានអញ្ចឹងក៏ល្អដែរជួយត្រេកអរគេអញ្ចឹងមិនសម្លាប់ខ្លួនឯងនឹងអានឹងបានទៅកើតជាយមបាលហើយអញ្ចឹងសម្លាប់សត្វទៀតឲ្យដល់ញោមនឹងបើយើងជួយត្រេកអរគេបានយមបាលអានឹងបើត្រេកអរខុសហើយបើយើងត្រេកអរបនបានបនឯទី10ធ្វើទឹកថេឲ្យត្រង់ទឹកថេជុំកម្មៈធ្វើទឹកថេឲ្យត្រង់កុំឲ្យយើងលៀងឃ្លៀងឃ្លាតចាក់ប្រពុតតដីកាធ្វើអាម៉េចបានបនច្បាប់ព្រះអាម៉េចធ្វើចង់ទៅញោមមកយល់ឲ្យត្រូវតាមច្បាប់ព្រះកុំអាងទៅលឺគេថាលឺអាចារ្យនោះថាលឺតានោះថាចេះតែតាមគេអត់មានហេតុផលពិតប្រាកដវានាំឲ្យយើងធ្លាក់បនកុសលដែរបើអញ្ចឹងហើយដូចជាក្នុងពេលហ្នឹងទឹកធិយើងត្រង់ត្រង់តាំងត្រូវណាឧបោសថកសលក៏ធ្វើតេកណានុបទានក៏យើងបានធ្វើអញ្ចឹងទៅជូនដល់អ្នកដែលស្លាប់ទៅហើយនឹកថាគាត់មានគុណយើងអ្នកដែលរស់គួរតែបីបាច់ថែរក្សាធ្វើបនធ្វើទាននឹងអត់ទិសផលជូនទៅដល់គាត់យ៉ាងហ្នឹងសំរុំជាអ្នកមានធម៌កតញ្ញូអានិសងស្រានណាញោមនាំឲ្យយើងបច្ចុប្បន្នរស់ស៊ីមានបានកើតកាលវាគុំតិចតិចសក្កដំរមនីនាំឲ្យយើងមិនសូវមានជំងឺនាំឲ្យយើងមិនសូវឈឺនាំឲ្យយើងចិត្តស្លាប់ទៅមិនវិញរួចដល់ស្លាប់ទៅបានកើតឋានសួគ៌ទេវលោកចោះត្រឡប់មកវិញមកកើតជាមនុស្សជាសែថៃកាបដីកដំពីប្រធានទេប្តីប្រធានរដ្ឋមុខរដ្ឋជាស្ដេចផែនដីមានយសស័ក្តិបរិវារប្រាថ្នាយ៉ាងណាក៏សម្រេចទៅតាមប្រាថ្នាដោយសារបុណ្យបុណ្យក៏សល់តែកើតឡើងមកទូជូនរបស់បការីជនមានមេត្តាបៃតាជាដើមអ្នកបាក់បាយចែកឋានទៅលោកខាងមុខជាពិសេសលោកតរមដែលទទួលមរណភាពទៅទៅកើតទីណាក៏សូមឲ្យបានសម្រេចយ៉ាងនោះអាយញាតិញោមជាពុទ្ធបរិស័ទប្រគល់ម្ចាស់បការណាគ្រប់ព្រះអង្គមានគោលបំណងបងប្រាថ្នាយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះកំបីអខានឡើយ
ដូច្នេះការសំដែងធម៌ក្នុងទីនេះសំដែងពីដូចម្ដេចដែលហៅថាការធ្វើបុណ្យសំដែងចប់សពគ្រប់ហើយថាការធ្វើបុណ្យគឺការធ្វើសង្រួមកាយវិជាចិត្តកម្រើកកាយកម្រើកវិជាកម្រើកចិត្តឲ្យកើតជាបុណ្យដោយការធ្វើបុណ្យមាន10យ៉ាងនឹងចប់បរិបូរណ៍តែប៉ុណ្ណេះឯងអេវ៉ាំង